បាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះ Channel Server នាំមកជូននៅអត្ថបទថ្មីមួយទៀតហើយបាទមុននឹងចូលទៅដល់អត្ថបទយើង Channel Server ក៏សូមអរគុណមនុស្សដល់ប្រិយមិត្តទាំងអស់ជួយ Subscribe និងដាក់សញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីថ្មីនិងព័ត៌មានថ្មីថ្មីនៅជុំវិញពិភពលោកផងបាទឥឡូវនេះយើងចូលមកដល់ក្នុងប្រធានបទរបស់យើងវិញបាទយើងមកមើលទីក្រុងបណ្ដែតទឹកដែលមានសម្រស់ស្រស់ស្អាតដាច់គេទាំងដប់វិញតែម្ដងបាទកាលពីសម័យមុនផ្លូវទឹកគឺជាមធ្យោបាយដ៏សំខាន់មួយដែលមិនអាចខ្វះបានក្នុងការដឹកជញ្ជូនអីវ៉ាន់រួមទាំងការទំនាក់ទំនងគ្នាទៅវិញទៅមកក្នុងជីវភាពរស់នៅផងដែរដោយឡែកមកទល់បច្ចុប្បន្នទោះបីជាមនុស្សភាគច្រើនជ្រើសរើសធ្វើដំណើរលើគោកដោយហេតុមានភាពងាយស្រួលយ៉ាងណាក៏ដោយក៏មានប្រទេសនិងតំបន់មួយចំនួននៅតែរក្សាប្រពៃណីរួមទាំងការរស់នៅតាមជីវិតលើផ្ទៃទឹកផងដែរបាទដែលត្រូវបានគេដឹងថាទីកន្លែងទាំងនោះគឺសុទ្ធតែមានសម្រស់ស្រស់ស្អាតនិងល្បីល្បាញមានអ្នកទេសចរទៅកំសាន្តយ៉ាងច្រើនទៀតផងបាទយើងដូច្នេះតាមដាននៅទីក្រុងទឹកដែលមានសម្រស់ស្រស់ស្អាតជាងគេទាំង10នៅលើโลกនេះវិញបាទទី10នោះគឺក្រុងខានឈូប្រទេសវៀតណាមគឺខានឈូគឺជាទីក្រុងដ៏ធំមួយស្ថិតនៅក្នុងតំបន់ដីសបាទទន្លេមេគង្គដែលចន្លោះកណ្ដាលរវាងទឹកទន្លេនិងប្រឡាយទឹកផ្លូវទឹកសរុបគឺនៅក្នុងទីក្រុងនេះមានប្រវែងដល់ទៅ1152គីឡូម៉ែត្រដោយមានទន្លេហាវគឺជាដៃទន្លេមេគង្គដ៏ធំជាងគេដែលបានរត់ទៅកាន់តំបន់ភាគខាងជើងនៃទីក្រុងខានឈូមួយនេះបណ្ដាលផ្លូវទឹកនៅក្នុងទីក្រុងនេះគឺជាកន្លែងដែលសម្បូរទៅដោយផ្សារទឹកសម្រាប់ការដោះដូរដឹកជញ្ជូនអីវ៉ាន់រួមទាំងជាទីកន្លែងដែលតាក់ទាញភ្ញៀវទេសចរឲ្យមកកំសាន្តអារម្មណ៍ទាំងការទស្សនាទេសភាពទីក្រុងទាំងធម្មជាតិនិងផ្នែកវប្បធម៌ក្នុងតំបន់ផងដែរបាទទី9នោះគឺទីក្រុងខាប់ខូរ៉ាល់គឺរដ្ឋរីដាសហរដ្ឋអាមេរិកនៅក្នុងក្រុងរដ្ឋរីដានេះគឺសហរដ្ឋអាមេរិកគឺជាទីក្រុងដែលមានប្រឡាយប្រវែងប្រឡាយខ្សែទឹកហ្នឹងហូរប្រវែងជា600គីឡូម៉ែត្រវែងជាងគេបង្អស់នៅលើពិភពលោកគួរឲ្យដឹងផងដែរថាប្រឡាយទឹកនេះគឺត្រូវបានជីកដោយដៃនៅក្នុងអំឡុងឆ្នាំ1907សម្រាប់ជួយផ្គត់ផ្គង់ទឹកស្អាតឲ្យប្រជាពលរដ្ឋប្រើប្រាស់គ្រប់គ្រាន់ថែមទាំងជួយការពារនិងរំដោះទឹកចំនួនផ្សេងៗផងដែរបាទនេះគឺនៅប្រទេសសហរដ្ឋអាមេរិកបាទនេះគឺជារូបភាពដែលប្រឡាយទឹកនៅសហរដ្ឋអាមេរិកណាបាទទី8នោះគឺទីក្រុងបាងកកបាទទីក្រុងបាងកកនៃប្រទេសថៃប្រព័ន្ធប្រឡាយទឹកនេះគឺជាផ្នែកមួយដ៏សំខាន់របស់ទីក្រុងបាងកកតាំងពីសតវត្សរ៍ទី18ដែលត្រូវបានគេជីកដើម្បីការពារព្រំដែនក្រុងតែប៉ុណ្ណោះលុះតមកដល់សតវត្សរ៍ទី19ប្រឡាយទឹកនេះត្រូវបានគេជីកពង្រីកដើម្បីយកទឹកផ្គត់ផ្គង់ក្នុងការប្រើប្រាស់ផ្សេងផ្សេងនិងទុកជាផ្លូវសម្រាប់ធ្វើការដឹកជញ្ជូនផ្សេងផ្សេងផងដែរប្រព័ន្ធប្រឡាយទឹកនៅក្នុងទីក្រុងបាងកកមួយនេះត្រូវបានគេដាក់ឈ្មោះជាទូទៅថាខ្យងបាទគឺខ្លងហើយប្រឡាយទឹកដែលសំខាន់និងវែងជាងគេមានប្រវែងជាង18គីឡូម៉ែត្រមានឈ្មោះថាខ្លងសែនសេបដែលជាទីកន្លែងដែលអាចជិះទូកទស្សនាទេសភាពទីក្រុងបានយ៉ាងជក់ចិត្តបន្ថែមពីប្រឡាយទឹកនៅក្នុងទីក្រុងបាងកកក៏មានបណ្ដាផ្សារបណ្ដែតទឹករល្បីល្បីសម្រាប់ភ្ញៀវទេសចរមកកំសាន្តលេងជាច្រើនផងដែរដែលជាទីលក់ដូរអីវ៉ាន់អ្នកស្រុកដូចជាវត្ថុអនុស្សាវរីយ៍បន្លែផ្លែឈើរួមទាំងចំណីអាហារជាច្រើនផ្សេងទៀតផងដែរបាទច
ំពោះទី7វិញគឺទីក្រុង Bros នៃប្រទេស Basic បាទទីក្រុង Bros នេះគឺនឹងល្បីល្បាញមួយនេះមានប្រឡាយទឹកហូរកាត់ដ៏ស្រស់ស្អាតគឺរាប់សតវត្សរ៍មកហើយតាំងពីមជ្ឈការសម័យដែលមានឈ្មោះថា The Phoenix of North អ្នកទេសចរអាចប្រើប្រាស់សេវាកម្មជិះទូកកម្សាន្តលើប្រឡាយទឹកមួយនេះដែលភ្ជាប់ទៅកាន់ផ្នែកសំខាន់ៗនៃទីក្រុងដើម្បីទស្សនាទេសភាពដ៏ស្រស់ស្អាតអស្ចារ្យដោយប្រើពេលត្រឹមតែរយៈពេលប្រមាណជា30នាទីតែប៉ុណ្ណោះបាទនេះគឺជាទីក្រុងមួយនៅប្រទេស Basic គឺទីក្រុងបន្ទាយទឹកបាទទី6នោះគឺទីក្រុង Stock Call នៃប្រទេសស៊ុយអែតបាទទីក្រុងនេះគឺសាងសង់នៅលើផ្ទៃដីកោះចំនួន14នៅលើបឹង Malaren ថែមទាំងបានតភ្ជាប់ទៅកាន់សមុទ្រ Baltic ដែលគេដឹងថាជាទីប្រជុំកោះដ៏ធំជាងគេបង្អស់នៅក្នុងប្រទេសស៊ុយអែតដោយប្រជុំដោយកោះតូចៗចំនួន 30,000 កោះអ្នកទេសចរអាចជិះទូកកម្សាន្តតាមទីក្រុងនិងប្រជុំកោះដែលប្រកបទៅដោយទេសភាពដ៏ស្រស់ស្អាតឬក៏អាចហែលទឹកលេងនិងនេសាទកម្សាន្តអារម្មណ៍ក៏បានទីក្រុងនេះគឺក៏ជាទីក្រុងដែលពោពេញទៅដោយបរិស្ថានបៃតងនឹងមានអូសានជាតិដល់ទៅ12កន្លែងធំធំផងដែរបាទទី5នោះគឺទីក្រុង Alepes របស់រដ្ឋ Kerala ប្រទេសឥណ្ឌាបាទទីក្រុងដែលពោពេញទៅដោយបណ្ដាលជាច្រើនដូចជាតំបន់ទឹកចែកដាច់រវាងទឹកសាបនិងទឹកប្រៃទឹកបឹងរួមទាំងទន្លេរួមទាំងបណ្ដាប្រឡាយទឹកផងដែរដែលភ្ជាប់គ្នាមានប្រវែងជាង1500គីឡូម៉ែត្រនៅក្នុងនោះផងដែរទឹកនៅក្នុងនោះផងដែរទឹកនឹងទឹកដែលគ្មានចលនាចរន្តទឹកហូរដែលឈ្មោះថា Van Bennett បានបូកផ្សំនឹងប្រព័ន្ធប្រឡាយទឹកបាទបានបង្កើតបានជាបឹងដ៏ធំមួយគឺបឹង Van Bennettដែលជាបឹងធំជាងគេបង្អស់របស់ក្រុង Kerala បាទអ្នកទេសចរអាចជួលទូកជិះលេងកម្សាន្តតាមប្រឡាយទឹកនេះដើម្បីទស្សនាផ្នែកជាច្រើនផ្សេងទៀតរបស់ទីក្រុងនេះដែលពោពេញទៅដោយទេសភាពត្រុសបំប្រងផងដែរបាទនេះគឺជាទិដ្ឋភាពនៅលើទីក្រុងមួយនេះបាទទី4នោះគឺទីក្រុងទូសូនៅខេត្តជីងស៊ូប្រទេសចិនបាទនៅក្រុងប្រវត្តិសាស្ត្រស្រុកស៊ូស៊ូបាទគឺជាតំបន់ដែលត្រូវបានគេកោតសរសើរថាមានសួនច្បារនិងប្រឡាយទឹកដ៏ស្រស់ស្អាតជាងគេដោយមានប្រឡាយទឹកជីកតូចៗទៅដល់ទៅ15ទីក្រុងនេះថែមទាំងមានទីតាំងក្បែរប្រឡាយទឹកដ៏ធំនិងវែងមួយមានប្រវែងដល់ទៅ1900គីឡូម៉ែត្រដែលត្រូវបានគេដឹងថាចាប់ផ្ដើមសាងសង់ចន្លោះពីឆ្នាំ881ទៅឆ្នាំ918ប្រឡាយទឹកទាំងតូចនិងធំរបស់ទីក្រុងនេះគឺសុទ្ធតែអាចឲ្យភ្ញៀវទេសចរជិះទូកកម្សាន្តគយគន់ទេសភាពស្រុកភូមិដ៏ស្រស់ស្អាតនេះទៀតផងបាទនេះគឺជាប្រឡាយទឹករបស់ប្រទេសចិនបាទទី3នោះគឺទីក្រុងហ្គេតថនបាទប្រទេសហូឡង់បាទគឺជាភូមិដែលមានប្រឡាយទឹកហូរកាត់និងស្ថិតនៅខេត្តអូវែរីសែលប្រទេសហូឡង់ដោយភូមិស្ថានដីតំបន់ដែលប្រជាជនរស់នៅអាចឆ្លងកាត់គ្នាទៅវិញទៅមកដោយត្រូវតភ្ជាប់ស្ពានតូចៗជាច្រើនប្រមាណជា180ស្ពានបាទនៅក្នុងភូមិមួយនេះมันអាចប្រើប្រាស់រថយន្តឬយានយន្តផ្សេងៗបាននោះទេដូច្នេះដើម្បីទៅកាន់ភូមិស្ថាននេះអ្នកទេសចរឬអ្នកដំណើរត្រូវការប្រើប្រាស់ទូកឬក៏ទូកក្តោងតែប៉ុណ្ណោះតែมันបាច់បារម្ភទេទូកនៅក្នុងភូមិនេះគឺមានការកែច្នៃម៉ាស៊ីនឲ្យស្ងាត់មិនរំខានអារម្មណ៍របស់អ្នកទេសចរដែលស្រឡាញ់ធម្មជាតិនិងភាពស្ងប់ស្ងាត់នោះទេ
បាទនេះគឺប្រទេសភាពនៅភូមិរបស់ប្រទេសហូឡង់បាទទី2នោះគឺទីក្រុង Birmingham នៅចក្រភពអង់គ្លេសបាទ Birmingham បាទទីក្រុង Birmingham នេះគឺជាទីក្រុងដែលសម្បូរទៅដោយប្រជាជនរស់នៅកុះករច្រើនជាងគេលំដាប់ទី2ប្រចាំចក្រភពអង់គ្លេសដែលតែមួយផ្នែកទៀតនៃទីក្រុងនេះបែរជាមានប្រឡាយទឹកជីកដ៏ស្រស់ស្អាតមួយទៅវិញការប៉ັດប្រឡាយទឹកនេះគឺសាងសង់ដំបូងនៅឆ្នាំ1769ដើម្បីធ្វើការតភ្ជាប់ទៅកាន់ទីក្រុង Venice បាទដែលមានប្រវែងដល់ទៅជាង180គីឡូម៉ែត្រតែរហូតមកដល់បច្ចុប្បន្នអាចជីកទូកឬនាវាបានត្រឹមតែប្រវែងជាង160គីឡូម៉ែត្រតែប៉ុណ្ណោះការធ្វើដំណើរកំសាន្តនៅលើទូកឬនាវាកំសាន្តលើផ្ទៃប្រឡាយទឹកនេះគឺកយគន់ទេសភាពទីក្រុងគឺជាពេលវេលាដ៏រំភើបនិងអស្ចារ្យមួយសម្រាប់អ្នកទេសចរបាទទី1នោះគឺទីក្រុង Venice បាទគឺប្រទេសអ៊ីតាលីដែលល្បីជាងគេថាស្អាតនោះគឺនៅចំណាត់ថ្នាក់លេខ1អ្នកណាមិនល្បីថាទីក្រុង Venice នេះគឺជាប្រទេសអ៊ីតាលីនេះគឺជាទីក្រុងដែលសាងសង់លើកោះមួយចំនួនដែលសរុបទាំងអស់គឺ118កោះនិងហ៊ុំព័ទ្ធទៅដោយប្រព័ន្ធប្រឡាយទឹកដ៏ស្រស់ស្អាតអស្ចារ្យជាងគេបាទទីក្រុងនេះគឺមានប្រឡាយទឹកចំនួន170និងមានស្ពានថ្មើរជើងដល់ទៅជាង500ដើម្បីឆ្លងកាត់ទៅវិញទៅមកទៅកាន់គេហេបាទទៅកាន់គេហដ្ឋាននិងតំបន់ឬទីកន្លែងផ្សេងៗនៅក្នុងទីក្រុងមួយនេះដោយសារតែវាមានទេសភាពដ៏ស្រស់ស្អាតជាមួយនឹងបរិយាកាសល្អប្លែកនៃទីក្រុងវ៉ាណៃនេះគឺបានក្លាយទៅជាទីក្រុងលើទឹកដែលមានសម្រស់ស្រស់ស្អាតដាច់គេដោយមានអ្នកទេសចរមកកំសាន្តកាន់តែច្រើនឡើងក្នុងមួយឆ្នាំគួរឲ្យដឹងផងដែរថាទីក្រុងនេះក៏ជាទីក្រុងលេខ1ផងដែរដែលមានការប្រើប្រាស់យានយន្តដូចជាឡានឬម៉ូតូហើយដើម្បីធ្វើដំណើរនៅក្នុងទីក្រុងនេះបានអ្នកត្រូវតែប្រើទូកឬក៏ទូកចែវផ្ទាល់ខ្លួនតែប៉ុណ្ណោះបាទទីក្រុងនេះគឺគ្មានផ្ទៃដីទេគឺទឹកសុទ្ធតែម្ដងប៉ុន្តែគឺល្បីស្អាតជាងគេដាច់គេលើពិភពលោកបាទជាអ្នកសេវាក៏សូមបញ្ចប់អត្ថបទនេះត្រឹមប៉ុណ្ណេះបាទសូមអរគុណសម្រាប់តាមដាននិងជួយ Subscribe ផងដើម្បីទទួលបានវីដេអូថ្មីៗបន្តពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមជម្រាបលា